សួស្តីអ្នកនរគ្នាមកទៀតហើយដាច់ unboxing ហើយវីដេអូនឹងដែរគឺដូចតែវីដេអូមុនទេគឺយើងមក unboxing ដដែលតោះយើងបើកប្រអប់មើលបណ្ដោយទៅខ្ញុំមើលវីដេអូមិញអានឹងគឺជាប្រភេទដែលយើងយកទៅបកខ្ទឹមនៅក្នុងចក្រានបាយដូចខ្លាំងមែនទែនដូចមែនទែនដូចខ្លាំងអូឈូមានប៉ុន្មាននេះអូមាន4នេះគឺជាប្រដាប់បកខ្ទឹមសនេះអាចមើលបានរូបរាងរបស់វាញ៉ាប់ញ៉ាប់តោះអាហ្នឹងអត់មានអីច្រើនទេយើងទៅចាប់ផ្ដើមធ្វើការបកខ្ទឹមទាំងអស់គ្នាតោះឥឡូវយើងមានខ្ទឹមមួយដុំឥឡូវយើងចង់ដឹងថាវាមានប្រសិទ្ធភាពដូចនៅក្នុងវីដេអូអត់ទេអូយអ្នកគ្នាក្នុងក្នុងហ្នឹងគឺក្រើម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 អាចយកជំនួសបានអាហ្នឹងតោះឥឡូវខ្ញុំដាក់ខ្ទឹមចូល1 2ឥឡូវខ្ញុំដាក់2សិនក្នុងវីដេអូគឺគេគេលុញបែបនេះចាំមើលតើវាបានអត់អូគ្នាអត់ព្រាលបកដល់ទេមិនដាក់ម្ដងទាំងអស់មកវាបកឲ្យទាំងអស់អត់អូនសម្រាប់អ្នកណាខ្ជិលអីដូចខ្ញុំអីទិញអាហ្នឹងទុកមួយខ្ជិលអង្គុយលុញអាហ្នឹងអាផ្លែតបាំងទឹងសបាទណែអូបានមួយនិយាយទៅអាហ្នឹងដាក់បានតែមួយឬក៏ពីរទេដល់ហាន់ច្រើនដាក់ច្រើនពេកវាបកអត់បានទេនេះអាប៉ុណ្ណាដូចខ្ញុំអីប្រាហ្នឹងស្រួលហើយនេះធ្វើម្ហូបធ្វើអីយកទៅបកព្រោះខ្ជិលខ្ជិលហាក់ខ្ជិលអង្គុយបកខ្ទឹមម្ដងម្ដងមកវេទនាចុយមកឥឡូវឥឡូវខ្ញុំប្រើអាថ្មីវាទេវាមាន4បាទអូនេះដូចបកបានហ៎មានអារម្មណ៍ថាវាបកបានយេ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 ចាក់មើលអូនេះបកបានចុះឯងបានម៉ោង3អូយមែនអូនេះ product ហ្នឹងអែមមកលើហ្នឹងអែមចំណេញទៀតទិញលើហ្នឹងចំណេញបណ្ដោយអ្នកគ្នា product ហ្នឹងគឺល្អខ្លាំងមែនទែនយើងអាចយកទៅជំនួសការចិតឬក៏បកខ្ទឹមរបស់យើងនៅផ្ទះបាយចំណាយពេលតិចមែនទែនតម្លៃរបស់វាគឺតែ1ដុល្លារ50ទេបើអ្នកនរគ្នាចង់បានក៏ chat ចូល page ខ្ញុំហើយខ្ញុំអាចជួយទិញឲ្យអ្នកនរគ្នាបានសម្រាប់ product ហ្នឹងដែរគឺខ្ញុំ rate ឲ្យ9លើ10អ្នកឲ្យ rate ឲ្យប៉ុន្មានកុំភ្លេច comment នៅខាងក្រោម។